ឆាប់មកជាហោហែបបួលខ្ញុំមកជួបមុខដាក់លហែពេលជួបហើយមានអារម្មណ៍មិនដែរខ្ញុំគីឡូមានមិនមែនគីឡូស្រែស្រែខ្ញុំចង់មកបាំងក៏ខ្ញុំចង់មកក្បែរខាត់មានខែនូនសុទ្ធតែគ្នាខ្ញុំទេមានមកស្អាតបាត់ប្រយ័ត្នទៅវិញសុទ្ធតែផ្លែបាជីម៉ូតូហាមរូហើយក៏ផ្លែប្រាប់ឲ្យហើយប្រាប់យកតែបំទេរួយខែនឹងរូខ្ញុំគីឡូមានក៏តែលឺឈ្មោះអ្នកក៏ខ្លាចដែរគេខ្លាចនឹងសឹងមិនហ៊ានរងតាក់ចរិតជាខ្មែរបង្កមានតែមួយយើងរួបរួមជួយថាខ្ញុំឆ្លោះតតតែប្រយុទ្ធសុទ្ធតែជាខ្មែរខ្ញុំបងធំមែនតែខ្ញុំស្មោះទីហើយដាប់កឡោសិនទៅណាបងព្រោះខ្ញុំមិនចង់មានរឿងផងខែបងខែអូនខែខ្មែរដូចតែគ្នាជម្រាបសួរដំបងហើយក៏ជម្រាបលាបបតោះជាស្លាញ់ការពារបែដូងយើងមិនមានជាមជាប់ដូចនេះបងណាមកនេះតោះយើងស្លាញ់គ្នាតោះយើងស្លាញ់គ្នាខ្លាំងណាស់ក្នុងFacebook chat មកជាហោហែបបួលខ្ញុំមកជួបមុខដាក់លហែពេលជួបហើយមានអារម្មណ៍មិនដែរខ្ញុំគីឡូមានមិនមែនគីឡូស្រែស្រែខ្ញុំចង់មកបាំងក៏ខ្ញុំចង់មកក្បែរខាត់មានខែនូនសុទ្ធតែគ្នាខ្ញុំទេមានមកស្អាតបាត់ប្រយ័ត្នទៅវិញសុទ្ធតែផ្លែបាជីម៉ូតូហាមរូហើយក៏ផ្លែប្រាប់ឲ្យហើយប្រាប់យកតែបងទេរួយខែនឹងរូខ្ញុំគីឡូមានក៏តែលឺឈ្មោះអ្នកក៏ខ្លាចដែរគេខ្លាចជាប់ណាតចរិតជាខ្មែរបង្កមានតែមួយយើងរួបរួមជួយថាខ្ញុំឈ្លោះតតតែប្រយុទ្ធសុទ្ធតែជាខ្មែរខ្ញុំបងធំមែនតែខ្ញុំស្មោះទីហើយដាប់កឡោសិនទៅណាបង